្នុងនាមមហាគ្រួសារតែមួយដែលមានសមាជិកជាង49,000នាក់អភិបាលខេត្តពោធិ៍សាត់ឯកឧត្តមម៉ៅទុននិនបានត្រូវប្រជាប្រដ្ឋគ្រប់ស្រឡាញ់គ្រប់គ្នាព្រមទាំងបានចាត់ទុកជាកូនជាចៅជាបងជាប្អូនជាកូនជាក្មួយអ៊ំពូមីមីទៅវិញទៅមកទៀតផងព្រោះពេលណាពួកគាត់មានទុកលំបាកនិងរងនៅអំពើអយុត្តិធម៌ណាមួយគឺឯកឧត្តមអាចជួយដោះស្រាយបានទៅតាមផ្លូវច្បាប់និងការសម្រាប់សម្រួលរវាងភាគីទាំងសងខាងក្នុងយន្តការដឹកនាំខេត្តជាង6ឆ្នាំកន្លងមកនេះឯកឧត្តមអភិបាលខេត្តបានកំណត់យកក្នុងមួយសប្តាហ៍ពីរថ្ងៃគឺថ្ងៃអង្គារនិងថ្ងៃសុក្រដើម្បីដោះស្រាយបញ្ហាប្រឈមជូនប្រជាពលរដ្ឋដែលខ្វះខាតស្បៀងនិងបញ្ហាវិវាទផ្សេងៗក្រៅប្រព័ន្ធតុលាការជាស្ដីនាព្រឹកថ្ងៃទី26ខែឧសភាឆ្នាំ2020ព្រះសង្ឃនិងប្រជាពលរដ្ឋដែលមានបញ្ហាប្រឈមនានានិមន្តមកពីក្រុងពោធិ៍សាត់និងតាមបណ្ដាស្រុកផ្សេងៗក្នុងខេត្តពោធិ៍សាត់បានមកដល់វេទិកាសាលាខេត្តដើម្បីសុំឲ្យឯកឧត្តមជួយដោះស្រាយក្នុងឱកាសនោះក៏មានការចូលរួមពីសមាជិកសមាជិកាក្រុងប្រសាខេត្តអភិបាលរងខេត្តមន្ត្រីជំនាញនិងការិយាល័យចំណុះសាលាខេត្តផងដែរបងប្អូនប្រជាពលរដ្ឋខ្លះមកជាក្រុមខ្លះមកជាគ្រួសារនិងខ្លះទៀតមកជាបុគ្គលហើយឯកឧត្តមអភិបាលខេត្តបានផ្ដល់ឱកាសឲ្យជនចាស់ជរាមុនគេបន្ទាប់មកស្ត្រីមានកូនតូចនិងស្ត្រីមានផ្ទៃពោះក្រៅពីនោះគឺស្មើភាពគ្នារយៈពេលពេញមួយព្រឹកបងប្អូនប្រជាពលរដ្ឋបានលើកឡើងនូវបញ្ហា105ករណីភាគច្រើនករណីខ្វះខាតក្នុងជីវភាពគ្រួសារករណីឆបោករំលោភលើសេចក្តីទុកចិត្តដំណោះរវាងប្រជារិការវត្តជាមួយអ្នកម៉ៅការសំណងមិនធ្វើតាមកិច្ចសន្យាដំណោះការចាក់ដីលុបប្រឡាយលុបបឹងដំណោះដីធ្លីរវាងម្ដាយនិងកូនរវាងប្រជាពលរដ្ឋជាមួយប្រជាពលរដ្ឋរវាងប្រជាពលរដ្ឋជាមួយក្រុមហ៊ុនដំណោះដីតំបន់3ដែលធ្លាប់អាស្រ័យផលរវាងប្រជាពលរដ្ឋជាមួយអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញជាដើមក្នុងយន្តការដោះស្រាយនេះឯកឧត្តមអភិបាលខេត្តបានទូរស័ព្ទទៅអភិបាលក្រុងស្រុកមេឃុំប៉ុស្តិ៍រដ្ឋបាលនិងមន្ត្រីជំនាញឲ្យហៅភាគីម្ខាងទៀតមកតតគ្នាហើយឲ្យថយម្នាក់មួយចំហៀនបើសម្រាប់សម្រួលនៅតែមិនត្រូវគ្នាឯកឧត្តមឲ្យតំណាងរបស់ឯកឧត្តមចុះទៅដល់កន្លែងកាត់ហេតុផ្ទាល់តែបើភាគីម្ខាងទៀតមិនព្រមមកជួបទេឯកឧត្តមនឹងធ្វើលិខិតទៅតុលាការឲ្យកោះហៅតាមផ្លូវច្បាប់តែម្ដងចំណាយប្រជាប្រដ្ឋដែលខ្វះខាតក្នុងជីវភាពគ្រួសារឬពិការភាពឯកឧត្តមបានផ្ដល់ជាអង្គមីទឹកត្រីទឹកស៊ីអ៊ីវត្រីខថាវិការរទេះជនពិការនិងកង់ជាដើមឯកឧត្តមឲ្យទនិនក្នុងនាមថ្នាក់ដឹកនាំខេត្តទូ3មកមានញឹកក្នុងការកសាងអភិវឌ្ឍខេត្តនិងការងាររដ្ឋបាលដែលជាសេនាធិការឲ្យរាជរដ្ឋាភិបាលយ៉ាងណាក៏ដោយក៏បានបំពេញតួនាទីជាអ្នកបម្រើប្រជាប្រដ្ឋដ៏ល្អប្រសើរស្ទើរតែគ្មានខ្វះចន្លោះត្រង់ណាឡើយដោយភាពប៉ិនប្រសប់ឆ្លៀសវៃដំណាភាពនិងយុត្តិធម៌ដែលធ្វើឲ្យភាគីទាំងសងខាងទទួលយកបាននិងគោរពស្រឡាញ់គ្រប់គ្នាគឺគ្មានអ្នកចាញ់មានតែអ្នកឈ្នះទាំងអស់គ្នា